បាទសូមជម្រាបសួរពុកម៉ែបងប្អូនបាទទាំងអស់គ្នា25ខេត្តក្រុងបាទតែតែងតែគ្រប់ត្រួតបាទខ្ញុំបាទបាននិជេនបាទទិញលក់រុយយន្តបាទគ្រប់ប្រភេទពុកម៉ែបងប្អូនបាទឥឡូវនេះស្តុកថ្មីពុកម៉ែបងប្អូនមកដល់ហើយបាទ Mazda បាទ CX9 បាទឆ្នាំ2023បាទឡានតឹមតែប្រើបាន 20,000 គីឡូជាងតិចទេពុកម៉ែបងប្អូនបាទឡានថ្មីមែនតើបាទថ្មីដូចកោះកេះអញ្ចឹងបាទហើយទឹកថ្នាំនោះស៊ីនមួយជុំស្កុតមួយជុំបាទកាត់ពីម្ចាស់ដើមទី1ពុកម៉ែបងប្អូនបាទថ្មីមែនតើពុកម៉ែបងប្អូនគ្មានកន្លែងទាស់ទេមើលតែតាគៀប្រាំងបាទនៅខ្ចីលវក់ពុកម៉ែបងប្អូនណាបាទមើលតែតាគៀប្រាំងនៅខ្ចីលវក់ហើយបាទឡាននេះគឺទឹកថ្នាំបាទស៊ីនមួយជុំហើយអ៊ុតស្កុតមួយជុំហើយបាទកៅអី3ឈួរពុកម៉ែបងប្អូនធំហ៎បាទធំមែនតើប្រភេទខ្លាញ់គោមួយទឹកណាកាត់ពីម្ចាស់ដើមទី1ផ្ទាល់តែម្ដងបាទធានាសាច់ឡានគឺអត់មានឆ្កូតអត់មានបុកអត់មានប៉ះទេបាទធានាជូនពុកម៉ែបងប្អូនដែលស្រឡាញ់ប្រភេទបាទ CX9 បាទ Mazda បាទឆ្នាំ2023បាទឥឡូវមកមើលខាងក្នុងទាំងអស់គ្នានេះពុកម៉ែបងប្អូនណាស្កុតពីក្រុមហ៊ុនអីនៅទេបាទនៅទាំងអស់ណាបាទស្អាតមែនតើក្នុងថ្មីធំទូលាយបាទធំទូលាយបាទប្រភេទ Smart Key ពុកម៉ែបងប្អូនបាទនេះ 20,000 បាទគីឡូជាងតិចទេពុកម៉ែបងប្អូនបាទតាមប្រើបានណាបាទហើយសាច់ឡានគឺធានាមិនអោយខុសចិត្តទេពុកម៉ែបងប្អូនណាធានាជូនពុកម៉ែបងប្អូនបាទថ្មីខាងក្នុងថ្មីខាងក្រៅបាទស្កុតពីក្រុមហ៊ុនបាទទាំងទ្វារមុខទ្វារក្រោយអីគឺនៅបាទកៅអី3ជួរពុកម៉ែបងប្អូនណាកៅអី3ជួរណាម៉ាស៊ីនតិចអីបាទប្រើបានទាំងមុខប្រើបានទាំងក្រោយបាទអេមែនតែនពុកម៉ែបងប្អូនបាទសម្រាប់ប្រភេទបាទ Mazda CX9 បាទឆ្នាំ2023បាទតម្លៃល្មមសំរុំប្រើពុកម៉ែបងប្អូនដែលស្រឡាញ់បាទឆាតមកតាកតមកណាបាទក្នុងទលាយគូតខ້ອຍកៅអី3ជួរមកអេមកសេតពុកម៉ែបងប្អូនណាបាទហើយឥឡូវមកមើលប្លុកម៉ាស៊ីនទាំងអស់គ្នាពុកម៉ែបងប្អូនណាមកមើលប្លុកម៉ាស៊ីនទាំងអស់គ្នាណាបាទខ្ចៅខ្ចងប្លុកម៉ាស៊ីនបាទខ្ចីគ្រប់កន្លែងពុកម៉ែបងប្អូនណានៅខ្ចីតែម្ដងណានេះឲ្យមើលឲ្យចិត្តអ្នក Q បាទខ្ចីលវក់ពុកម៉ែបងប្អូនបាទធានាជូនពុកម៉ែបងប្អូនដែលនៅឆ្ងាយឆ្ងាយបាទហើយបាទនៅឆ្ងាយឆ្ងាយអីខ្វះទំនុកចិត្តអីខ្ញុំធានាឲ្យបាទមកខុសផិនភាកអ្វីដែលបងប្អូននិយាយអីគឺបាទជូនលុយបាទ1x3ទៅវិញណាធានាជូនពុកម៉ែបងប្អូនណាហើយមានសេវាកម្មបងរំលោះបាទទុកបងរំលោះក៏បានបាទទិញដាច់ក៏បានវាយដូរក៏បានបាទសម្រាប់ CX9 បាទធានាឡានថ្មីជូនពុកម៉ែបងប្អូនណាបាទតាកតមក023ពុកម៉ែបងប្អូនបាទធានាជូនបាទតម្លៃល្មមប្រើពុកម៉ែបងប្អូនណាអរគុណច្រើនបាទអរគុណហើយមានឡានលក់ឡានដូរអីទិញបាទហៅទិញផងណាអរគុណច្រើន